OK តោះប្រាំង VS ប្រូរុនចាប់ផ្ដើមអ្នកគ្នាម៉ែមើលទៅខាងណាជាអ្នកឈ្នះអ្នកចាញ់ទេសតតែគីឡូសេរីចាដូចគ្នាចំណឹងហើយនឹងកំភ្លើងខ្លីអ្នកគ្នាហើយបងស្រីរ៉ាអែលបុកទៅហើយអត់ឃើញប្រាំងទេឥឡូវយើងមើលប្រាំងតិចមើលប្រាំងពងទៅអាយ៉ាប្រាំងពងវៀងចូលផ្លូវកណ្ដាលវាណាឆ្កយទៅអើប្រាំងខ្ញុំមិនចង់បាប្រាំងទេយ៉ាប្រាំងរះយករះយកដូចប្រូដូចគ្នាយយរត់តាមលើបាញ់មួយផានប្រូទៅបាញ់មួយបែកបាត់ដូចគ្នាមកអស់ជាងពាក់កណ្ដាលដូចគ្នាអាយ៉ាបាំងបែកបាត់ផងប្រូមកដល់អ្នកគ្នាម៉ែបែកក្បាលយកបែកក្បាលយកប្រញ៉ៃញ៉ៃញ៉ៃបែកក្បាលផងប្រូតិច OK ឥឡូវចូលទៅពីខាងប្រូរុនរបស់យើងទៀតហើយគ្នាបុកទៅបុកទៅហើយសួនកាន់តែរួមទៅរួមទៅហើយអ្នកគ្នារុនរត់បាញ់មួយអត់មានបាញ់បាត់ប្រាំងមកដែរយ៉ាបាញ់មួយនៅភ្លឹងផ្លែហក់បាញ់ឥឡូវរុនប្រាំងហក់ចំហើយបាញ់មួយទៀតពីប្រាំងច្រឡំតែប្រាំងបយកហើយបរុនច្រឡំប្រាំងហត់មែនខ្ញុំ OK ឥឡូវបានកងបាញ់ញ៉ៃឥឡូវតែ3 0ទូចទៅទូចទៅហើយស្រួលតិចយ៉ាងគាត់ពិសា0ប្រាំងឥឡូវប្រាំងចាំបាំងបុកមកបែកបាល់មិនរុនមកហើយម៉ែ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 សាហាវពេកហើយទៀតហើយសាវ៉ាទៀតបើចិត្តថាយប្រាំងយ៉ាងទៀតហើយរុនលេងពីលើបានប្រាំងលេងពីលើបានដូចគ្នាតែចូលបានមើលទៅអូញ៉ៃញ៉ៃខ្លាំងមែនតើតកដល់កតកកអញញ៉ៃណាឥឡូវស៊ូនកាន់តែរួមទៅហើយនេះយ៉ាជន់ទៅហើយជន់ទៅហើយយ៉ាប្រាំងរត់ទៅហើយឡងបាញ់ប្រាំងឥឡូវជន់លើទៅទៀតហើយនេះជន់លើទៅទៀតហើយយ៉ាដូចតាក់តាក់មិនមិនកតាកត្រាវិញនេះត្រង់កតាកត្រាវិញអូបែកបាល់ប្រាំងបាត់ហើយប៉ារាំងទទួលបានវីរ៉ោនវិញហើយអ្នកទាំងអស់គ្នា OK ឥឡូវបុកទៅពីខាងប្រាំងម្ដងណានេះយ៉ាប្រាំងមួយមួយប្រាំងមួយបានកមួយមួយមួយស្រួលតិចអត់តកយ៉ាក្បាលផងប្រុនហើយយកមកផ្លេតនៅក្រៅខ្នងប្រាំងបាត់ហើយប្រុនលឿនខ្លាំងមែនតើឥឡូវមួយមួយពីខាងប្រុនអត់ពីខាងប្រាំងហើយហើយជាមួយគេខុសទៀតហើយបាញ់មួយពីខាងប្រាំងមិនចង់បាត់ប្រុនទេយ៉ាបាញ់មួយទៀតមិនចង់បាត់ប្រុនទេអាយយកាប់សេរីកាប់សេរីយកលឿនដូចគ្នាលឿនលឿនដូចគ្នាអត់តកប្រុនគេថាបែកបាល់ប្រាំងបាត់ហើយអាយយច្បាស់ខ្លាំងមែនតើប៉ារាំង OK ឥឡូវលទ្ធផល2ទល់នឹង2បាត់ហើយខណៈនេះបារាំង2រ៉ោនប្រុន2រ៉ោនអាយ៉ាកូននេះតឹងតែងខ្លាំងជាងគូដាក់គូដែរណាគ្នាបារាំងខ្លាំងណាបារាំងអត់បានទេមើងអត់បានទេសមត្ថភាពឥឡូវបុកចូលទៅខាងបារាំងហើយអ្នកនរយើងបុកចូលហើយមួយមួយប្រុនទៅបានរយឡងបាច់បែកបាល់បារាំងមកដល់ជួយយកឲ្យបារាំងខ្លាំងមែនម៉ែបារាំងសាហាវមែនអូ my god សាហាវយោសាហាវយោហ្នឹងយើងធ្វើបារាំងប្រុនយើងធ្វើការធ្ងន់នៅសារប៉ះបារាំងច្បាស់ណាគ្នាច្បាស់យកច្បាស់យកបារាំង បាទខាងខាងបារាំងបុកនៅចិត្តគ្នាមិនទៅណាជាអ្នកបាញ់បាល់នេះរ៉ោនេះណាជាអ្នកឈ្នះរ៉ោនេះជាអ្នកណាជាអ្នកយកឈ្នះបារាំងនឹងមួយក៏ប្រុនបាញ់មួយខាងបារាំងមិនចឹងបាប្រុនទេអាយ៉ាអាយ៉ាយ៉ាបាញ់ចោលបាញ់ចោលទៅគីឡូចូលក្បាលបាញ់ទៅហើយហក់ទៅហើយដើម្បីមានអាឡង់បាញ់យយអូបែកបាល់មិនប្រុនមកហើយអ្នកទាំងអស់គ្នាប្រុនបច្ចិសាហាយខ្លាំងមែនតើ OK ឥឡូវបុកទៅពីខាងប្រុនរបស់យើងតទៅទៀតអ្នកគ្នាបាទលទ្ធផល3ស្មើហើយអត់មានអីលើគ្នាបានទេគ្នាថាបាញ់បាញ់យកតំណងអាយ៉ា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 បាញ់មួយពីខាងប្រូនអត់មានច្បាប់ប្រាំងទេអាយ៉ាបាញ់មួយទៀតអាយ៉ាលឿនលឿនលឿនខ្លាំងណាស់បាញ់ទៀតហើយអត់មានចូលទេលឿនខ្លាំងមែនបារាំងបារាំងបាញ់ក្បាលប្រូនឡើយបារាំងបារាំងបាញ់មួយអត់មានចូលទេអាយយស្រួលរួមទូទៅរួមទូទៅហើយវគ្គនេះគឺថាមកទៅជាណាអាយ៉ាទូមកាន់ទៅរួមទូទៅរួមទូទៅហើយតកកក៏រញ៉េរញ៉ៃដែរបាញ់គឺថាមិនតាន់ដល់មានណានេះទេតែអត់ឈាមទេសារលមុខជិះបាច់បាល់ប្រាំងមកហើយអីចូលសាហាវពេកហើយប៉ារាំង OK លើលទ្ធផល4ទល់នឹង3ដែលប្រាំងបាន4រ៉ោនប្រុនតែបាន3រ៉ោនទេណាគ្នាអាយ៉ាយាយប្រុនដាក់សម្ពាធលើប្រាំងយាយបាញ់មួយ5រ៉ោនជឹងបាប្រាំងទេយ៉ាប្រាំងរត់ឆ្វាយឆ្វាយយ៉ាធ្វើដូចប្រេស៊ីតែទេបាច់បាប្រុនមិនតិចបាត់ហើយប្រាំងសតជាងទៅពាក់កណ្ដាលទេអាយ៉ាអូអឺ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 ប្រុនហាក់ចំលើហើយប្រុនមកពីលើហើយប្រុនលេងពីលើហើយបែកក្បាលប្រាំងបាត់ហើយបែកក្បាលប្រាំងបែកក្បាលប្រាំងអូ my god សាហាវពេកហើយប្រុនប្រុនសាហាវណាស់សាហាវណាស់មកបាក់នេះគឺថាបាញ់គ្នាឡើងស្រួលទូចទៅទូចទៅថាអូ my god សាហាវពេកហើយ OK តា OK បុកទៅពីខាងប្រុនរបស់យើងមកទៅវ៉ានេះប្រុនក៏ដាក់សម្ពាធឲ្យទៅបារាំងទៀតអត់ទេបាញ់មួយប្រុនហើយទូមកាន់តែទូចទៅទៀតហើយមើលទៅវ៉ានេះងាប់ដោយសារស៊ូនក៏ងាប់ដោយសារកំភ្លើងងាប់ដោយសារស៊ូនក៏ងាប់ដោយសារកំភ្លើងវ៉ានេះដោយសារតែស៊ូនចាប់ដើមរួទូចទៅទៀតហើយបាញ់មួយពីខាងប្រុនរបស់យើងយ៉ាជាប់តកហើយទៅមួយបាញ់មួយពីខាងប្រុនបាញ់មួយពីខាងប្រុនអត់មានជើងបារាំងទេតកអញញ៉ាឈីម៉ៃអូបារាំងបារាំងបែកក្បាលប្រុនបាត់ហើយបែកក្បាលយោបែកក្បាលយោអូយបារាំងអាណិតបារាំងឡើងយមែនជាប់នៅក្រៅស៊ូនលោតពីរដៃហី OK ឥឡូវលទ្ធផល1 6ទល់នឹង4ដោយប្រុនបាន4រ៉ោនហើយបារាំងត្រឹមតែបាន4ទេតែបារាំងអាច comeback យកឈ្នះប្រុនបានវិញអត់មើលទៅ មានប្លោះរុលចេះតែរុលតែម្ដងបារាំង OK ប្រូរុនមកទៅទៀតហើយប្រូរុនបុកទៅញ៉ែញ៉ែឡើងតែបាញ់ខាងប្រូរុនបាញ់ខាងបារាំងបាញ់ខាងប្រូរុនដូចគ្នាអាយ៉ាបាញ់គេមួយភ្លើងខ្លីតែម្ដងបាញ់គេភ្លើងខ្លីយកបាញ់ភ្លើងខ្លីយកយ៉ាបាញ់ទៀតហើយនេះអាយ៉គេថាមានតដៃគ្នាទេគេថាបាញ់យកបាញ់យកស៊ីសាច់ឈុតឈាមគ្នាស៊ីសាច់ឈុតឈាមយកតែម្ដងថាអត់ញ៉ែញ៉ែទេត្រូវដាក់ដាក់ឲ្យអាយ៉ាក្បាលយកតែម្ដង Oh my God បាញ់មួយប្រូនអត់មានបែកក្បាលបារាំងទេដោយសារតែបាញ់អត់ត្រូវដោយសារតែបារាំងជិះទៅកត់លឿននេះគ្នាអូយលឿនខ្លាំងបាញ់មួយអាយ៉ាអាយ៉ាហក់ស្របួលទីបារាំងយ៉ារយ៉ាក្បាលផងប្រូនហក់ស្របួលតិចហក់ស្របួលតិចអាយ៉ាឡើយទៅហើយឡើយទៅហើយបាញ់បែកក្បាលបារាំងមកដល់អើបាញ់ក្បាលប្រូនមកដល់អាយយលទ្ធផលបានទៅលើប្រូរុនអ្នកទាំងអស់គ្នា7ទល់នឹង4អាយ៉ាឯងសម្រាប់អ្នកទាំងអស់គ្នាដែលចង់ដាក់ពេជ្រដែលមានតម្លៃសមរម្យសេវាកម្មលឿនរហ័សនិងសុវត្ថិភាពអ្នកគ្នាដាក់បានតាមរយៈ page Lisa Top Up ដែលខ្ញុំមិនសិននៅលើ description ក៏ដូចជានៅក្នុង comment។